អតីត CIA ថាអាមេរិកអាចចូលអន្តរាគមន៍ដោយផ្ទាល់ក្នុងចំនួននៅអ៊ុយក្រែនបើយោងតាមសារព័ត៌មាន RT របស់រុស្ស៊ីបានចេញផ្សាយនៅថ្ងៃទី22ខែតុលាឆ្នាំ2022ថាលោក Petrus ដែលធ្លាប់បម្រើការជានាយក CIA មួយរយៈពេលខ្លីផងដែរនោះជឿថាទីក្រុង Washington អាចនឹងបង្កើនសម្ព័ន្ធភាពថ្មីនៃឆន្ទៈក្នុងសេណារីយ៉ូបែបនេះហើយប្រើវាជំនួសឲ្យអង្គការ NATO លោកបាននិយាយថារុស្ស៊ីអាចចាត់វិធានការមួយចំនួនក្នុងប្រទេសអ៊ុយក្រែនដែលនឹងគួរឲ្យតក់ស្លុតនិងគួរឲ្យរន្ធត់ណាស់ដែលវានឹងជំរុញឲ្យមានការឆ្លើយតបពីសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសដទៃទៀតដែលលោកបានបន្ថែមថាពួកគេអាចមានប្រតិកម្មនយោបាយមួយឬមួយផ្សេងទៀតក៏ប៉ុន្តែជាកម្លាំងចម្រុះជាតិសាសន៍ដឹកនាំដោយសហរដ្ឋអាមេរិកហើយមិនមែនជាកម្លាំង NATO ទេអតីត CIA រូបនេះបានបន្ថែមថាសម្ព័ន្ធមិត្តយោធាដែលតំណែងជាត្រូវបានចងភ្ជាប់ដោយសន្ធិសញ្ញារបស់ខ្លួនហើយនឹងចូលរួមចំនួនប្រសិនបើមេត្រា5ត្រូវបានប្រើពលគឺប្រសិនបើសមាជិកណាម្នាក់ក្នុងចំណោមសមាជិករបស់ខ្លួនត្រូវបានវាយប្រហារលោក Petrus ក៏បាននិយាយផងដែរថាទីក្រុង Moscow នឹងមិនចាប់អារម្មណ៍លើការបង្កើនចំនួននិងប្រែក្លាយវាទៅជាសង្គ្រាមលោកនោះទេលោកបានបន្ថែមថាចំនួនកាន់តែទូលំទូលាយគឺជារឿងចក្រោយដែលប្រធានាធិបតី Vladimir Putin ត្រូវការនៅពេលនេះដែលឡាយសារព័ត៌មានរបស់រុស្ស៊ីដដែលបានចេញផ្សាយអត្ថបទមួយផ្សេងទៀតថាកងពលធំអាកាសទី101របស់កងទ័ពអាមេរិកត្រៀមខ្លួនរួចជាស្រេចក្នុងការប្រយុទ្ធនៅអ៊ុយក្រែនប្រសិនបើចំនួនការឡើងបើយោងតាមប្រព័ន្ធផ្សព្វផ្សាយ RT របស់រុស្ស៊ីដដែលថាកងកម្លាំងសម្រិតសម្រាំងកំពុងដំណើរការល្បែងសង្គ្រាមនៅក្នុងប្រទេសរូម៉ានីនៅជិតព្រំដែនប្រទេសជាមួយនឹងរដ្ឋដែលហៃហួរដោយសង្គ្រាមមេបញ្ជាការនៃអង្គភាព CBS ថាពួកគេនឹងត្រៀមខ្លួនឆ្លងចូលក្នុងប្រទេសអ៊ុយក្រែនប្រសិនបើការប្រយុទ្ធកាន់តែការឡើងខ្លាំងដោយមិនបានបញ្ជាក់លម្អិតអំពីអ្វីដែលនឹងកើតឡើងឬប្រសិនបើ NATO ត្រូវទទួលរងការវាយប្រហារពួកគេបានបញ្ជាក់ថាការដាក់ពង្រាយបច្ចុប្បន្នរបស់ពួកគេនៅទ្វីបអឺរ៉ុបដែលជាលើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2គឺដើម្បីការពារទឹកដីរបស់អង្គការ NATOលោកចនលូបាសអគ្គមេបញ្ជាការរងបានប្រាប់បណ្ដាញសារព័ត៌មានថាជើងត្រៀមខ្លួនរៀបចំស្រេចដើម្បីការពារទឹកដីរបស់ NATO គឺមិនឲ្យបាត់បង់សូម្បីតែមួយចំអាមនោះទេចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា